ប្រធានវិសុសម្បុកឃុំលោកមុំសណង់ដូប្រាប់ VOD នៅរសៀលថ្ងៃប្រហ័សនេះថាលោកនឹងធ្វើបាតកម្មនៅមុខក្រសួងព័ត៌មាននៅថ្ងៃទី27 ខែមករាគណៈមន្ត្រីក្រសួងព័ត៌មានបដិសេធការស្នើសុំបង្កើតហ្វ្រេកង់ទូរទស្សន៍និងដំឡើងកម្លាំងផ្សាយវិសុសម្បុកឃុំបន្តនៅតាមខេត្តលោកមុំសណង់ដូឲ្យដឹងទៀតថាលោកបានជួបអគ្គនាយកដ្ឋានព័ត៌មាននិងសោតួលោកបុត្របវុធដើម្បីជជែកពីការសូមបង្កើតហ្វ្រេកង់ទូរទស្សន៍និងដំឡើងកម្លាំងផ្សាយវិសុសម្បុកឃុំបន្តនៅតាមខេត្តប៉ុន្តែមន្ត្រីក្រសួងព័ត៌មានមិនអនុញ្ញាតតាមការស្នើសុំនោះទេលោកបង្ហាញជាចម្ងល់ថាស្ថាប័នប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាមួយចំនួនបានសុំសិទ្ធិពីក្រសួងថែមកម្លាំងផ្សាយបានហេតុអ្វីបានជាក្រសួងមិនអនុញ្ញាតឲ្យស្ថាប័នលោកបន្ថែមកម្លាំងផ្សាយលោកមុំសណង់ដូបញ្ជាក់ថាដើម្បីផ្ដល់យុត្តិធម៌និងធ្វើឲ្យមានតម្លាភាពចំពោះការបង្កើតហ្វ្រេកង់ទូរទស្សន៍និងដំឡើងកម្លាំងផ្សាយវិទ្យុក្រសួងព័ត៌មាននិងរដ្ឋាភិបាលត្រូវគោរពរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងមិនត្រូវរំអៀងទៅរកស្ថាប័នណាមួយនោះទេពួកនឹងធ្វើបាតកម្មគឺជាសិទ្ធិរបស់យើងបានការនៅរដ្ឋធម្មនុញ្ញទាមទារអ្វីដែលប្រជាពលរដ្ឋទាមទារមកពូតាំងពី2005មកគឺចង់បានរលែពីប្រជាពលរដ្ឋរាប់លានអ្នកដែលពុំបានទទួលសម្លេងពីសង្គមគាត់មានសិទ្ធិទទួលព័ត៌មានតែរឿងអីក្រសួងព័ត៌មានតំណាងរដ្ឋាភិបាលគ្រប់គ្រងជាពលរដ្ឋមូលហេតុអីជាពលរដ្ឋមួយចំនួនឬហើយជាពលរដ្ឋមួយចំនួនអត់បានលើហើយគាត់គ្រប់គ្រងកូនទាំងអស់គ្នាអាមួយមាននំស៊ីអាមួយអត់មាននំស៊ីតែគាត់ធ្វើអញ្ចឹងវាផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញហើយ VOD មិនអាចសុំការបំភ្លឺពីអគ្គនាយកដ្ឋានព័ត៌មាននិងសោតទោសលោកបុត្របវុធបានទេនៅរសៀលថ្ងៃប្រហ័សនេះកាលពីថ្ងៃទី14 ខែមករាកន្លងទៅនេះរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធបានផ្ញើលិខិតជូនប្រធានស្ដីទីវិសុសម្បុកឃុំលោកស្រីដិនផាន់ណារ៉ាឲ្យដឹងថាក្រសួងមិនផ្ដល់ការបង្កើតហ្វ្រេកង់ទូរទស្សន៍និងដំឡើងកម្លាំងផ្សាយវិទ្យុតាមការស្នើសុំរបស់លោកស្រីបានទេព្រោះតែហ្វ្រេកង់ពុំមាននៅសល់នាយកប្រតិបត្តិរបស់អង្គការ Khmer លោកគុលបញ្ញាយល់ថាកន្លងមកក្រសួងព័ត៌មានបានផ្ដល់ការបង្កើតហ្វ្រេកង់ទូរទស្សន៍និងដំឡើងកម្លាំងផ្សាយវិទ្យុស្ថាប័នមួយចំនួនបានហ្វ្រេកង់ខ្ពស់ដោយសារស្ថាប័នទាំងនោះគាំទ្រគណៈបកកណ្ដាលអំណាចលោកបញ្ជាក់ថាក្រសួងត្រូវតែបង្កើតស្ថាប័នឯករាជ្យមួយត្រួតពិនិត្យនៅការផ្ដល់កម្លាំងផ្សាយដើម្បីឲ្យមានតម្លាភាពឯករាជ្យមានន័យថាស្ថាប័នឯករាជ្យមួយដែលពិនិត្យមើលពីយុត្តិធម៌ក្នុងការផ្ដល់ឲ្យនៅអញ្ញាប័ណ្ណហ្វ្រេកង់នឹងឲ្យបានត្រឹមត្រូវទៅភាគីរបស់តែធានាបាននៅគោលការណ៍សមធម៌តុល្យភាពព័ត៌មានឲ្យបានត្រឹមត្រូវហើយគឺមិនផ្ដល់ក្រមរដ្ឋាភិបាលកាលពីចុងឆ្នាំ2013កន្លងទៅនេះនាយកវិទ្យុសម្បុកឃុំ FM 105 MHz លោកមុំសណង់ដូក៏បានប្រកាសធ្វើបាតកម្មដោយទាមទារឲ្យក្រសួងព័ត៌មានផ្ដល់ជូនហ្វ្រេកង់សម្រាប់បង្កើតទូរទស្សន៍នៅថ្ងៃខាងមុខនេះផងដែរខ្ញុំណាតសុភាព VOD ភ្នំពេញ